ខ្ញុំក៏យើងមកវិញហើយបាននោះទឹកទៅបានមកតអស់ខាង1 2 3 4 5 6 7 8 9 10 11 12 13 14 15 16 17 18 19 20 20ត្រឹមបងប្អូន20ត្រឹមបានទៀវមួយក្រៅពីឡូមានទៀវមួយគ្រប់នេះគឺឡូទាំងអស់20ត្រឹមបងប្អូនពីថ្មីបងប្អូននេះពេញលេងថ្ងៃដំបូងឥឡូវបាទលោកមួយហើយនេះបងពីថ្មីនេះថ្ងៃដំបូងអងវងយកដងជីងថ្មីឥឡូវបានបានអាមបាត់បងប្អូនស្រះអូយត្រង់បងប្អូនណាមួយនៅមួយនៅហ្មងនេះមកក្របក្តុកក្របក្តុកនេះបងក្របក្តុកក្តុកដងនេះដងថ្មីពីលេងថ្ងៃដំបូងលើកឡើងឡើងបាក់ឡើងចឹងរកតាពុកបានអស់លោកអាធំអាក្រមនេះបងទៀមយើងទៅថ្មីជិះលេងថ្ងៃបងគប់ច្រើនអីណានេះបងអ្ហ៎
ចុះដល់ងាប់ភ្លឹងមែនញ៉ាំបងមកដល់ណាទេញ៉ាំបងអមដល់នេះកន្លងហាទៀតមុតមកបងផ្លៃដុកញ៉ាំបងយកលោកអើកាលលើនឹងមកអេអែអូនេះដឹកមកលោកឯងអេមមកហើយបងប្អូនចូលទឹកហៅមេមោឡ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 ោវត្តងមកអនអស់មីឡងព្រំអឡោឡោមកបាត់ជួយបាត់ទៅវិញបងបាត់មកមកទៅក្តុកអូនេះញ៉ាំនៅរស់បងអើបងអើជិតបាទឃើញបងប្អូនផ្លែផ្លែមកផ្លែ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 អត់ទៅមកអកនបាទបងប្អូនក្តុកឯងដឹបបត់ដុកមែនបងអូនបានចាំត្រាំបងណាមកក្របដុក
ៀបឈាមចូលជាមើលបាទជាទៅជាយើងបោះបានមួយទៀតហើយទៀមបាទហឹមលើលើបាននេះបួចដល់ហើយទេអូឃើញបងឃើញឃើញពីបកូនមកងាប់បាត់បងប្អូនអើយចេះរកឃើញរកឃើញតត់ដល់កំលបងប្អូននេះអ៊ុចអ៊ុចពីនោះមកនេះโอเค
ចូលទៅបាញ់ព្រឹលទៅនោះបាញ់3គ្រាប់បានត្រូវអានេះ3គ្រាប់បានងាប់ត្រូវយកនោះមួយទៀតនេះវ៉ាហ្នឹងមួយទៀតពីមកឡើយបាទណាអីយ៉ាសំរិលលោកមួយ
ងប្រុសនេះបានមកទៀតដូកមកនេះ